រាបសួរពុកម៉ែបងប្អូនជួបគ្នាជាថ្មីម្ដងទៀតហើយជាមួយនឹងកម្មវិធីសង្ក្រាន្តឆ្នាំថ្មី2025របស់ National ហើយឆ្នាំនេះដែរកម្មវិធីយើងមានលក្ខណៈពិសេសជាច្រើន។ ពិសេសមានអីពិសេសខ្លះទៅ? ចាបងពិតជាមានឆ្នាំនេះយើងបានរៀបចំឡើងនៅឆាកដ៏ស្រស់ស្អាតហើយនឹងទីធ្លាដ៏ធំទូលាយសម្រាប់លេងល្បែងប្រជាប្រិយខ្មែរទៀតហ៎។ អឺឃើញថាតលាយមែនតាតើយើងទៅមើលរងអស់នេះថាគេធ្វើបានប៉ុណ្ណាហើយតោះ។ ចាបង។ ឆ្នាំចាំងផ្លាត់ទៅឥឡូវឈានចូលដល់ឆ្នាំថ្មី។ អឺបងនិយាយចឹងតាក់តងមួយសង្ក្រាន្តយើងធ្វើឡើងនៅថ្ងៃណា? ការយើងធ្វើរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី7ដល់ថ្ងៃទី9ខែមេសាឆ្នាំ2025យើងណា។ ចាបងអឺហើយមួយវិញទៀតខ្ញុំឮថាមានការចាំរង្វាន់ទៀតត្រូវអត់? មានហើយមានច្រើនទៀតហ៎។ កុំភ្លេចណាចូលរួមលេងដោយសេរីហើយនឹងមានឱកាសឈ្នះរង្វាន់ថែមទៀតផង។ ទីតាំងរបស់ពួកយើងស្ថិតនៅលើបណ្ដោយផ្លូវហាណូយភូមិបន្លាស្អិតសង្កាត់ក្មួយខណ្ឌសែនសុខរាជធានីភ្នំពេញរីករាយឆ្នាំថ្មីជួបគ្នាថ្ងៃកម្មវិធីជម្រាបលា bye bye. ចិត្តថ្មីល្អថ្លៃថ្លាកុំឲ្យសង្សារផ្លាំងប្ដូរ។